សួស្តីបងប្អូនអរគ្នាស្មើនឹងហូបអាហារពេលល្ងាចហើយនៅបងប្អូនខ្ញុំនេះអត់មានអាហារពេលល្ងាចទេបងប្អូនគឺនំបញ្ចុកសម្លការីបងប្អូនឆ្ងាញ់មាត់ហ្មងបងប្អូនតែសារខ្ញុំចូលចិត្តហូបនំបញ្ចុកចឹងណាបងប្អូនហើយបងប្អូនចូលចិត្តនំបញ្ចុកអត់នំបញ្ចុកខ្ញុំរឿងសម្លការីខ្ញុំសូវប៉ិនមកនេះបងប្អូនតែខ្ញុំចូលចិត្តសម្លខ្មែរជាងតែថ្ងៃនេះម៉ែគាត់ចង់ហូបសម្លការីចឹងគាត់ធ្វើសម្លការីចឹងបងប្អូនហើយសាច់ច្រើនមែនតើបងប្អូនមានជើងមាន់មានអីចឹងហើយមាន់ហ្នឹងគឺមិនមាន់ទិញគេទេមាន់ខ្លួនឯងហើយមាន់ស្រែទេបងប្អូនមាន់ធម្មជាតិដែលយើងចិញ្ចឹមខ្លួនឯងចឹងណាបងប្អូនទាំងសាច់វាឡើងឆ្ងាញ់មកឲ្យឈ្ងុយទៀតសម្លហើយខ្ញុំទម្លាប់ខ្ញុំតែខ្ញុំហូបម្ដងគឺមួយចានគោងធំចឹងតែម្ដងបងប្អូននិយាយថារបស់ដែលខ្ញុំចូលចិត្តមិនថានំបញ្ចុកឬក៏បាញ់កាញ់អីទេបងប្អូននិយាយរួមឲ្យតែខ្ញុំហូបម្ដងគឺរបស់ខ្ញុំគឺមួយចានគោងចឹងតែម្ដងហើយបងប្អូនណាដូចខ្ញុំអត់ចាមើលមើលថាកាយវិការហូបទៅទំនងបងប្អូនចាត់លេបទឹកមាត់មើលវីដេអូខ្ញុំហើយបងប្អូនហើយស្មាននេះបើឃ្លានគុំដឹងទៅរកណាដែរបងប្អូនបើនៅស្រុកផ្សារអាចមានគេលក់យប់អីចឹងតែបើនៅជនបទស្មាននេះគឺអត់ហើយនេះដោយសារម៉ែគាត់ចង់ហូបអីគាត់កំងគេចឹងទៅពេលល្ងាចគេយកមកឲ្យត្រូវបានហូបបានអីបងប្អូនណាជាតិតែម្ដងបងប្អូនអើយរបស់ឆ្ងាញ់មែននំបញ្ចុកខ្ញុំចូលចិត្តហូបតាំងពីក្មេងសម្រាប់បងប្អូនឲ្យតែលឺនំបញ្ចុកដឹងតែចូលចិត្តតែម្ដងមិនថានំបញ្ចុកស្រស់នំបញ្ចុកធម្មតាអីទេបងប្អូនគឺខ្ញុំចូលចិត្តហូបតែម្ដងឆ្ងាញ់ឆ្ងាញ់តាំងពីក្មេងតាំងពីខ្ញុំនៅតូចតូចតាំងពីម៉ែខ្ញុំគាត់ធ្វើលក់ខ្លួនឯងឥឡូវខ្ញុំធំធំក៏ខ្ញុំនៅតែចូលចិត្តហូបនំបញ្ចុក